4 ចំណុចដែលមនុស្សជោគជ័យមិនធ្វើមនុស្សដែលជោគជ័យរមែងតែមានគោលដៅច្បាស់លាស់ហើយទៅសម្រេចបំណងទាំងនេះប៉ុន្តែតើអ្នកដឹងទេថាគេនឹងជៀសវាងហើយមិនធ្វើរឿងអ្វីខ្លះដើម្បីមានទំលាប់ល្អអ្នកត្រូវតែបំបត្តិទំលាប់អាក្រក់ចោលឲ្យអស់1មិនទៀមទាគុណសម្បត្តិទោះបីជាធ្វើល្អយ៉ាងណាក៏ដោយក៏គេមិនចង់ឲ្យអ្នកដតីសរសើរដែរគេគ្រាន់តែចង់បំពេញការងារខ្លួនឯងឲ្យបានយ៉ាងល្អឥតខ្ចោះគឺស្ងប់ចិត្តហើយមនុស្សប្រភេទនេះនឹងធ្វើជាថៅកែនៅថ្ងៃណាមួយ2មិនឈប់ធ្វើការនៅពេលឈឺព្រោះគេគិតថាពេលវេលាគឺជាមាសប្រាក់មិនអាចខ្ជះខ្ជាយពេលវេលាសូម្បីតែមួយវិនាទីឡើយដោយសារហេតុនេះហើយទើបធ្វើឲ្យគេទទួលជោគជ័យជានិច្ច3មិនងាយខឹងនឹងច្រណែនហើយបើកចិត្តឲ្យទូលាយទោះបីជួបនឹងស្ថានភាពអ្វីក៏ដោយក៏ត្រូវរក្សាចិត្តស្ងប់មកដោះស្រាយទុកកម្លាំងមកលើការងារមិនមានកំហឹងលើរឿងអត់ប្រយោជន៍ឬរឿងតូចតាចទេ4ទៀមទាទទួលបានសមិទ្ធផលនៃការងារទៀតមានន័យថានឹងមិនអនុវត្តលើចំណុចនេះទេលទ្ធផលនៃការងារគឺត្រូវតែខ្ពស់ជានិច្ចហើយត្រូវតែល្អឥតខ្ចោះមិនត្រូវមានចំណុចចន្លោះប្រហោងណាមួយឡើយដូចនេះបើអ្នកចង់ទទួលបានជោគជ័យអ្នកគួរជៀសវាងទំលាប់ទាំងនេះតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel YouTube Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច